បាទគោរពនិងជម្រាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទបងតិជនជាទីស្រឡាញ់ទាំងអស់គ្នាបាទថ្ងៃនេះដែរបាទទើបតែនឹងចូលស្តុកថ្មីមកមួយគ្រឿងទៀតហើយបងប្អូនណាបាទប្រភេទ Toyota RAV4 ឆ្នាំ2000បងប្អូនណាបាទឆ្នាំ2000ប៉ុង1បងប្អូនបាទពណ៌ក្រហមឈាមជ្រូកបាទប្រភេទឡានស្អាតបាទស៊ីនមកជុំមកបងប្អូនបាទមានការរៀបចំបាទចង្គៀងគុជរួចរាល់បងប្អូនណាបាទហើយបណ្ណាមុខវិញពណ៌ខ្មៅបងប្អូនបាទ បាទអមជាមួយនឹងពិលកាងបាទទាំងសងខាងបន្ថែមទៀតបងប្អូនណាដែលមានផ្លាកលេខភ្នំពេញ 2O ហ្នឹងហើយ 2O 9895បងប្អូនណាស្អាតណាស់បងប្អូនអើយបាទបាទអញ្ចឹងទៅទស្សនាឡានអេតាឡានមកជុំជាមួយខ្ញុំបងប្អូនណាបាទបាទសបកថ្មីយ៉ាងស្អាតបងប្អូនណាបាទទឹកថ្នាំស្មើឆាញ់តែម្ដងបាទមានការបាទបិទកញ្ចក់ UV រួចរាល់បងប្អូនបាទឯកសារគ្រប់បងប្អូនណាបាទ ឈៀកពុនផ្លូវអីរួចរាល់ហើយបងប្អូនបាទមានមកជាមួយនឹងអ៊ីណុកដៃទ្វារបាទកោតកញ្ចក់មកជុំនិយាយទៅប្រភេទឡានស្អាតតែម្ដងបងប្អូនណាបាទឥឡូវយើងមកមើលបាទសបកកង់នៅថ្មីបងប្អូនណាបាទយ៉ាន់ពណ៌ទឹកប្រាក់បាទបាតវិញអស់ទាស់បាតវិញឡើងខ្ចីតែម្ដងបងប្អូនបាទអត់មានពុកអត់មានច្រេះបងប្អូនណាបាទធានាជូនបាទកាត់បានពីម្ចាស់ដើមអ្នកប្រើផ្ទាល់ទី1តែម្ដងបាទ យើងពុកម៉ែបងប្អូនអ៊ំពូមីងបាទបងបងបាទដែលជាមួយម៉ួយចាប់អារម្មណ៍ចង់បានឡានស្អាតយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសារបាទអាចជើញមកមើលឡានមួយគ្រឿងនេះបានបងប្អូនណាបាទធានាជូនបាទអត់ខកចិត្តអត់ខកបំណងទេបងប្អូនណាបាទប្រភេទលំដាប់មេឡានតែម្ដងបងប្អូនបាទលំដាប់មេឡានតែម្ដងហើយបងប្អូនបាទមួយគ្រឿងនេះបាទឥឡូវយើងមកមើលផ្នែកខាងក្រោយវិញបងប្អូនបាទ stop វិញនៅស៊ីនទាំងសងខាងតែម្ដងបាទជាប្រភេទ Toyota RAV4L បងប្អូនណាបាទស្អាតណាស់បងប្អូនបាទនិយាយទៅបាទឡាននេះបាទសបកអីបាទថ្មីទាំង4គ្រាប់តែម្ដង5គ្រាប់ទាំងកង់សកួរផងដែរបងប្អូនណាបាទទឹកថ្នាំអត់មានស្លេកអត់មានស្លោកអីទេបងប្អូនបាទគឺថាថ្មីលះអេមតែម្ដងបងប្អូនបាទស្អាតណាស់បងប្អូនណាបាទអេមណាបាទជីស្រួលបងប្អូនស៊ីសាំងតិចមែនទែនបាទឡាននេះស៊ីសាំងតិចបាទម៉ាស៊ីនប្រអប់លេខរត់ស្រួលបាទថ្មីខ្ចីញ៉ាញ់តែម្ដងបងប្អូនណាបាទ ស្អាតបងប្អូនបាទមកគុជបាទគុជវិញភ្លឺចែសតែម្ដងបងប្អូនណាបាទនេះបងប្អូនបាទពុនផ្លូវឈៀកបាទមួយង៉ែតថ្មីតែម្ដងបងប្អូនបាទសម្រាប់ឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបាទពិតជាមិនខកចិត្តមិនខកបំណងទេពាក់ព័ន្ធនឹងតម្លៃបាទចរចាតាម chat បាទឬមួយ call សាកសួរផ្ទាល់ក៏បានបងប្អូនបាទឬមួយក៏ Telegram បងប្អូនណាបាទ ហ្នឹងហើយអញ្ចឹងដើម្បីកាន់តែជ្រាបច្បាស់បន្ថែមទៀតខ្ញុំបាទនឹងទៅលម្អិតផ្នែកខាងក្នុងបាទបន្ថែមទៀតបងប្អូនបាទបាទឥឡូវខ្ញុំមកបង្ហាញផ្នែកសាច់ដែកទ្វារខាងមុខខាងឆ្វេងបងប្អូនណាបាទឃើញថាភ្លីសាច់ដែកអីនៅមកជុំបងប្អូនណាបាទនៅត្រេស៊ីនទាំងអស់បងប្អូនណាបាទត្រេនៅស៊ីនទាំងអស់បាទប្រភេទឡានអត់បុកអត់ប៉ះបងប្អូនណាបាទជាមួយនឹងជ័រជញ្ជាំងទ្វារអត់មានស្លេកអត់មានស្លោអីទេបងប្អូនបាទធានាជូនបាទឡានស្អាតបងប្អូនណាបាទបងប្អូនមើលនេះបាទ ភ្លីស៊ីនអីនៅទាំងអស់បងប្អូនណាបាទភ្លីស៊ីននៅទាំងអស់បាទតែបងប្អូនបាទតែចេញពីរោងចក្រតែម្ដងបងប្អូនណាបាទថ្មីហ៎បងប្អូនអើយបាទនេះបាទក្លុកកលៀតបាទខ្ចៅខ្ចោវិញអស់ទាស់បាទកាយ៉ាវវិញអត់មានខូចអីមកគ្រាប់អីបងប្អូនណាបាទកាយ៉ាវនៅស៊ីនតែម្ដងបងប្អូនបាទធានាជូនបងប្អូនណាបាទហើយតិចទ្វារវិញបងប្អូនមើលនេះបាទនៅខ្ចីបងប្អូនបាទកាត់បានពីម្ចាស់ដើមទី1ម្ចាស់គាត់មុនហ្នឹងបាទគឺថាអ្នក ដែលថែឡានស្រឡាញ់ឡានបងប្អូនបាទហើយពូកវិញបាទរួចរាល់បាទពូកស្បែករួចរាល់បាទបាទចកោតអីបាទគឺថានៅពងសវត្ថភាពបាទពងសវត្ថភាពនៅដំណើរការទេបាទរីឯកុងទ័រសាំងកុំទ័រកម្ដៅកុងទ័រលបឿនអីនៅដំណើរការទាំងអស់បាទគ្រឿងជាប់តាប់ឡោអត់មានស្លាកអត់មានស្លោកអីបងប្អូនណាបាទបាទបើនិយាយពីដបូលលើវិញបាទគឺថានៅបាទមែនណាបាទចិត្តឆឹងតែម្ដងបាទស្អាតណាស់បងប្អូនបាទឡានមួយគ្រឿងនេះបាទវឺតវឺត មកមុនបានមុនបងប្អូនណាបាទហើយកោតកញ្ចក់នៅមួយជុំបងប្អូនបាទកោតកញ្ចក់បាទនេះកោតកញ្ចក់នៅមួយជុំតែម្ដងបងប្អូនណាបាទស្អាតណាស់បងប្អូនបាទឡានខ្ញុំថាស្អាតស្អាតណាស់បាទវឺតវឺតបងប្អូនណាបាទរបស់ល្អនៅមិនយូរទេបងប្អូនបាទមកមុនបានមុនបាទសម្រាប់ឡានមួយគ្រឿងនេះបាទបាទឥឡូវខ្ញុំមកបង្ហាញបាទសាច់ដែកទ្វារផ្នែកខាងក្រោយខាងឆ្វេងបន្ថែមទៀតបងប្អូនណាបាទ។ បាទសាច់ដែកទ្វារខាងក្រោយខាងឆ្វេងនេះបាទឃើញថានៅភ្លីស៊ីនទាំងអស់បាទនិយាយរួមប្រភេទមេឡានបងប្អូនណាបាទប្រភេទមេឡានតែម្ដងបាទភ្លីនៅទាំងអស់បងប្អូនណាបាទកោតអីនៅមួយជុំបងប្អូនអើយឡាននេះថ្មីហ៎បងប្អូនបាទស្អាតធានាជូនបងប្អូនណាបាទស្អាតមែនទែនតែម្ដងបងប្អូនបាទឡានបាទភ្លីស៊ីននៅទាំងសងខាងតែម្ដងបងប្អូនណាបាទទាំងសងខាងមុខក្រោយបាទមកអែមខ្ចីញញបាទកាយ៉ាវអីអត់មានបាត់មកគ្រាប់ទេបងប្អូនណាបាទកាយ៉ាវនៅស៊ីនទាំងអស់តែម្ដងបងប្អូនណាបាទក្លុកកលៀតបងប្អូនអើយបាទអត់មានទាស់ទេនេះបាទខ្ចីញញតែម្ដងឡានបាទស្អាតអែមមែនទែនណាបងប្អូនមើលគ្រឿងក្នុងបាទខាងក្នុងវិញអត់ទាស់ទេបាទថ្មីខ្ចីញញតែម្ដងបងប្អូនអើយណាបាទអែមមួយញ៉េនៅដំណើរការធម្មតាទេបងប្អូនបាទហ្នឹងហើយបងប្អូនឥឡូវខ្ញុំមកបង្ហាញផ្នែកទ្វារខាងក្រោយបងប្អូនណាបាទក៏ដូចជាកន្លែងដាក់អីវ៉ៃអីវ៉ាន់បាទទ្វារខាងក្រោយបងប្អូនបាទមើលសាច់ដែកទ្វារខាងក្រោយបាទគឺថានៅភ្លឹងខ្ចីញញតែម្ដងបងប្អូនណាបាទស្អាតបាទអត់មានបាត់ភ្លីបាត់ប្រេតាណាទេបងប្អូនណាបាទភ្លីវានៅទាំងអស់បាទនិយាយរួមប្រភេទឡានស៊ីនមកជុំបងប្អូនណាបាទស៊ីនមកជុំតែម្ដងបងប្អូនបាទធានាជូនបើខុសផិនភាកសងលុយវិញបាទខុសផិនភាកសងលុយវិញបងប្អូនណាបាទជូនទៅហុយទៅវិញដោយឥតលក្ខខណ្ឌបងប្អូនបាទនេះបងប្អូនបាទភ្លីអីនៅទាំងអស់បងប្អូនណាបាទភ្លីនៅទាំងអស់កាយ៉ាវខ្ចៅខ្ចងវិញបាទគឺថានៅខ្ចីញញតែម្ដងបងប្អូនបាទស្អាតណាស់ឡាននេះ ស្អាតមែនតើបាទបងប្អូនមើលនេះបាទបាទនៅភ្លីស៊ីនទាំងអស់បងប្អូនយើងបាទថ្មីមិនដែលជួបបងប្អូនអើយបាទជ្រុយកាយ៉ាវភ្លីនៅទាំងអស់តែម្ដងបងប្អូនណាបាទស្អាតស្អាតខ្ចីខ្ចីញញតែម្ដងបងប្អូនណាបាទហើយខាងក្នុងទលាយគួរសមបងប្អូនបាទបាទប្រភេទឡានខ្ពស់ធំទលាយបាទលក្ខណៈគ្រួសារប្រភេទ RAV4 នឹងតែម្ដងបងប្អូនបាទធន់ក្នុងការប្រើប្រាស់បងប្អូនណាបាទបត់បែនតាមស្ថានភាពផ្លូវមកអេមតែម្ដងបងប្អូនអើយបាទនិយាយរួមមកឆ្ងាញ់ជីស្រួលបាទមកសមិញសថ្ងៃទៅកំពង់ចាមបាទទៅមកចាក់តែ5 10ដុល្លារបងប្អូនបាទចាក់5 10រៀលមកល្មមបាទមកអេមបាទឥឡូវមកបង្ហាញបាតខាងក្រោមសាច់ដែកបងប្អូនណាបាទសាច់ដែកបាតវិញបាទអត់មានពុកអត់មានច្រេះសំបីមកបន្តិចបងប្អូនឃើញស្រាប់នេះបាទខ្ចីញញតែម្ដងបងប្អូនបាទអេមបាទខ្ចីញញបាទនិយាយរួមថ្មីប្រភេទឡានថ្មីស្អាតបាទបើនិយាយពីទ្វារខាងក្រោយខាងស្ដាំនេះក៏អស់ទាស់ដែរបងប្អូនណាបាទនិយាយរួមសម្រាប់ទ្វារទាំង4គ្រាប់នេះបាទគឺថានៅលះនៅថ្មីនៅសនំបងប្អូនណាបាទនៅស្អាតនៅភ្លីស៊ីនមកជុំដូចទ្វារផ្សេងផ្សេងដែរបងប្អូនណាបាទស្អាតបងប្អូនណាបាទក្លុកកលៀតបាទនិយាយរួមបងប្អូនមកមើលមកបងប្អូនណាបាទពាក់ព័ន្ធនឹងតម្លៃចរចាបាទមកមុនបានមុនបាទ VIP ជូនតែម្ដងពាក់ព័ន្ធនឹងតម្លៃបងប្អូនណាបាទហើយភ្លីស៊ីនវិញនៅទាំងសងខាងបងប្អូនបាទនៅគ្រប់កន្លែងតែម្ដងបាទនៅសំណុំស៊ីនបាទទាំងសងខាងបងប្អូនបាទសបកកងថ្មីថ្មីបងប្អូនមើលណាបាទប្លុកកលៀតបាទអត់មានពុកអត់មានច្រេះទេបងប្អូនបាទធានាជូនបងប្អូនណាបាទថ្មីបងប្អូនអើយបាទទ្វារខាងមុខខាងឆ្វេងខាងស្ដាំក៏យ៉ាងដែរបងប្អូនបាទគឺថាភ្លឹងភ្លឹងលះលះខ្ចីខ្ចីយ៉ាងហ្មងបងប្អូនណាបាទអែមបងប្អូនបាទថ្មីស្អាតបងប្អូនបាទប្រភេទឡានស្អាតបាទយើងអត់មានពិបាកអីមើលច្រើននេះបងប្អូនបាទគឺថាធានាជូនបាទចេញពីឃ្លាំងផ្ទាល់តែម្ដងបងប្អូនណាបាទក្លុកកលៀតបងប្អូនមើលនេះបាទស្អាតលះតែម្ដងបងប្អូនណាបាទអែមបងប្អូនបាទមើលតែគ្រឿងជ័រខាងក្នុងបាទក្លុកកលៀតបាទបាទចកឹះលេចកឹះអីបាទស្នូកដាលអីបាទគឺថានៅថ្មីនៅលះនៅភ្លឹងតែម្ដងបងប្អូនណាបាទនៅស្អាតនៅអែមបាទវឺតបងប្អូនបាទបាទប្រភេទឡានស្អាតបាទបើកត្រង់ណាក៏មានភ្លីស៊ីនដែរបងប្អូនណាបាទអត់មានបាត់សំបីមកបៀកបាទគឺថាថ្មីថ្មីលះលះខ្ចីខ្ចីយ៉ាងហ្មងបាទបាទឥឡូវខ្ញុំមកបង្ហាញផ្នែកបាទប្លុកម៉ាស៊ីនចែកជូនពុកម៉ែបងប្អូនបាទបានទស្សនាបន្ថែមទៀតបងប្អូនណាបាទឥឡូវយើងមើលផ្នែកធ្នឹមបងប្អូនណាបាទអត់មានបុកអីសំបីមកបៀកអីបងប្អូនណាបាទធ្នឹមស៊ីនធានាជូនបងប្អូនបាទធ្នឹមស៊ីនតែម្ដងបាទសម្រាប់ឡានមួយគ្រឿងនេះបងប្អូនបាទធ្នឹមស៊ីនបាទជើងបូមបាទ ខាងឆ្វេងបាទនៅប្រជ្រួយទាំងអស់បាទបងប្អូនឃើញស្រាប់ហើយបាទ ថ្ពាល់វិញបាទថ្ពាល់ឆ្វេងថ្ពាល់ស្នាមអត់ទាន់បានដោះដូរអីទេបាទគឺថានៅសនំស៊ីនតែម្ដងបងប្អូនណាបាទនៅសនំស៊ីនបាទប្លុកម៉ាស៊ីនខ្ចីញ៉ាញ់បងប្អូនណាបាទម៉ាស៊ីនប្រអប់លេខរត់ស្រួលបាទធានាជូនបងប្អូនបាទអត់មានហុយអត់មានធ្លាក់ហើយអីទេបាទបាទជើងបូមខាងមុខខាងស្ដាំបងប្អូនណាបញ្ជ្រួយនៅទាំងអស់បាទអាគុយថ្មីទើបតែនឹងដូរទេបងប្អូនណាបាទបាទស្អាតណាស់បងប្អូនបាទថ្មីខ្ចីញ៉ាញ់តែម្ដងបាទហើយបើយើងកលេចមើលដបូលមុខវិញបងប្អូនណាបាទដបូលមុខបាទគឺថាញើងតែម្ដងបាទសាច់ដែកអត់មានបុកអត់មានកពិតអត់មានកពីវអីទេបងប្អូនណាបាទភ្លាយនៅទាំងអស់បាទភ្លីស៊ីននៅទាំងអស់បងប្អូនណាបាទស្អាតណាស់បងប្អូនយើងបាទវឺតវឺតបងប្អូនណាបាទមកមុនបានមុនបាទឡាននេះបាទថ្មីហ៎បងប្អូនណាបាទរៀងកង់ពលឺតិចបងប្អូនបាទអត់សូវច្បាស់ទេនេះបាទតែអត់អីទេពាក់ព័ន្ធព័ត៌មានលម្អិតបាទ chat ចូល Telegram បាទឬមួយក៏ chat ចូល page មកបងប្អូនណាបាទខ្ញុំលម្អិតរូបភាពបន្ថែមទៀតបាទបាទបើនិយាយពីផិនភាកសាច់ដែកទឹកថ្នាំគឺថាមកជុំបាទស្អាតបាទអត់មានស្លេកអត់មានស្លកទេបងប្អូនណាបាទសូមបែដបូលលើបងប្អូនមើលណាបាទដបូលខាងលើអត់មានបាទអត់មានស្លេកអត់មានស្លកអត់មានកពិតដបូលអត់មានកពិតអីទេបងប្អូនបាទធានាជូនខ្ញុំមកបាទដបូលវាបាទនៅសាច់ដែកនៅភ្លឹងស្អាតខ្ចីញ៉ាញ់បងប្អូនណាបាទបាទយ៉ាងអរគុណច្រើនពុកម៉ែបងប្អូនណាបាទសម្រាប់ព័ត៌មានបន្ថែមពុកម៉ែបងប្អូនបាទតាក់ទងតាមលេខទូរស័ព្ទបាទ3000នៅលើវីដេអូពុកម៉ែបងប្អូនណាបាទអរគុណច្រើនពុកម៉ែបងប្អូនបាទសម្រាប់ការចំណាយពេលបាទតាមដានរាល់ការ review ឡានពីខ្ញុំបាទពុកម៉ែបងប្អូនណាបាទជួបគ្នាវីដេអូក្រោយពុកម៉ែបងប្អូនបាទ like មួយ share មួយ follow page ម្នាក់មួយផងបងប្អូនណាបាទដើម្បីទទួលបានព័ត៌មានឡានថ្មីថ្មីបន្តបន្តទៀតបងប្អូនបាទអរគុណច្រើនជម្រាបលា bye bye។